ជាសួស្តីបងប្អូនទាំងអស់គ្នានៅពេលនេះខ្ញុំសូមណែនាំអំពីឈុតស្អាតពីក្បាលដល់ចុងជើងណាចាអានេះគឺជាប្រភេទឈុតដែលមានថ្នាំសមានវីតាមីនមានស្រោមលាបខ្លួនជាមួយនឹងសាប៊ូដល់ខ្លួនហើយនឹងឡេមួយណាឈុតនេះគឺ$55ទេចឹងសម្រាប់បងប្អូនណាដែលគាត់ចង់បានស្បែកសពេញទូខ្លួនហើយមានសាប៊ូដល់ខ្លួនទៀតសាប៊ូនេះគឺជាប្រភេទសាប៊ូរ៉ាំបូណាគឺដុសទៅគឺថាស្បែកសបែប professional តែម្ដងចាហើយមួយទៀតគឺជាឈុតស្បែកសដូចគ្នាមានស្រោមលាបមុខមានឈុតមុខហើយនឹងម៉ាស់ជាប្រភេទម៉ាស់ណាអានេះម៉ាស់ snowy ម៉ាស់ណានេះគឺប្រើបានតែ2ដងទៅបានហើយតែដំបូងយើងប្រើរាល់ថ្ងៃទេណាមានអារម្មណ៍ថាស្បែកមុខរបស់យើងរាងស្អាតហើយយើងប្រើ2ថ្ងៃម្ដងទៅក៏បានដែរជាមួយនឹងសាប៊ូលាងមុខក៏ដែរមែនវិយុធីសបនឹងម៉ាស់បិទមុខចាម៉ាស់សេតនេះគឺជាប្រភេទម៉ាស់គឺសាហាវមែនតែនគឺបិទតែម្ដងទៅឃើញសិទ្ធភាពភ្លាមគឺក្នុងមួយប្រអប់នេះមាន5ប្រទេសក្នុងមួយប្រទេសយើងអាចបិទបាន2ទៅ3ដងហ្នឹងអញ្ចឹងឈុតនេះ$100នៅសល់តែ$80ទេណាអញ្ចឹងសម្រាប់បងប្អូនណាដែលគាត់ចង់បានផ្ទៃមុខស្អាតហ្មងនឹងអាចប្រើឈុតនេះបានហើយឈុតនេះគឺជាឈុតឡេអញ្ចឹងឡេនេះ1គីឡូរបស់វាគឺ$40ប្លាយពេញ50នៅសល់$40ហ្នឹងអញ្ចឹងសម្រាប់បងប្អូនណាដែលគាត់ចង់បានប្រើឡេមិនបាច់ខ្លុំក៏សដែរតែបើបងប្អូនខ្លុំវិញសដល់ឆ្អឹងតែម្ដងអញ្ចឹងសម្រាប់បងប្អូនណាដែលគាត់ចង់បានស្បែកសមាន SPA ការពារ50ពងបំបត្តិស្នាមបាត់សង្វាកាន់តែលាបគឺកាន់តែសណាសដែរមិនចាំបាច់ខ្លុំទេតែបើខ្លុំគឺសចេញពីខាងក្នុងតែម្ដងអញ្ចឹង1គីឡូ40ដុល្លារណាបាន2កំប៉ុង1កំប៉ុងកន្លះគីឡូអញ្ចឹងបើចង់ឲ្យមានសន្តិភាពទ្វេដងណាសូមប្រើជាមួយសេរ៉ូមឬក៏វីតាមីនក្រូចឆ្មាហ្នឹងហើយចា៎ហើយឈុតនេះគឺជាឈុតស្បែកសនេះគឺជាប្រភេទម្ដាមវ៉ាយខូឡាជែនគុណភាពរបស់វាគឺគុណនឹង30ណាអញ្ចឹងសម្រាប់បងប្អូនណាដែលគាត់ចង់បានស្បែកសចេញពីខាងក្នុងបាត់មុនមុខបាត់មុនខ្នង10ថ្ងៃប្រែសបល20ថ្ងៃឃើញចាប់ដើមសណា30ថ្ងៃឃើញសស្លេកសទៅឃើញសរសៃសឃ្យូសចែងចាំងចេញពីខាងក្នុងហ្មងបាត់មុនមុខបាត់មុនខ្នងញ៉ាំបានទាំងប្រុសទាំងស្រីពេញវ័យក៏គាត់ញ៉ាំបានហើយហាមតែម្យ៉ាងបងប្អូនដែលគាត់កំពុងតែពើពោះមានកូនគឺញ៉ាំមិនតាន់បានទេបើសិនជាគាត់សម្រាលកូនហើយតែឆ្នាំពេកគឺគាត់ញ៉ាំបានហើយអញ្ចឹងមួយកំប៉ុង25តែមួយកំប៉ុងថែមជើងមួយកំប៉ុងហ្នឹងហើយក្នុងប្រូម៉ូសិនណាចាហើយឈុតនេះមួយទៀតគឺសម្រាប់ឈុតដងខ្លួននេះគ្នាណាឈុតដងខ្លួនមានឡេមួយចាមានសរងក្លូតាមួយបំបត្តិស្នាមបាត់សុខាសាច់សខ្ចីជាមួយនឹងវីតាមីនក្រូចឆ្មាគេហៅថាជើក្រូចឆ្មាឡូរ៉ាហ្នឹងណាហើយមានថ្នាំសមួយអញ្ចឹងសម្រាប់បងប្អូនក៏ចង់បានស្បែកសណាចង់បានស្បែកសជាងពីខាងក្នុងហើយលាបឡេពីលើទៀតអាហ្នឹងសម៉ែអើសឈុតនេះ65នៅសល់តែ50ដុល្លារទេណាអញ្ចឹងកុំភ្លេចកុំមងទាំងអស់គ្នាចាហើយចាហើយឈុតនេះមួយទៀតមានថ្នាំសម្រោមានថ្នាំសជាមួយនឹងឡេជាមួយនឹងសេរ៉ូមលាបខ្លួនអញ្ចឹងថ្នាំសម្រោបងប្អូនចង់បានស្បែកសហើយបានរាងស្អាតទៀតអញ្ចឹងថ្នាំសម្រោនេះគឺជាម្ដាមស្លីមលីថូអែនផូលីជែនណាសម្រាប់បងប្អូនណាដែលគាត់ចង់បានរាងស្រឡូនទីមួយស្រកបឺកដាំដៃក្បាលពោះនិងកផ្លូវហើយថ្នាំសដូចខ្ញុំនិយាយមុននឹងហើយគឺសជាងពីខាងក្នុងនោះមួយឡេមួយសេរ៉ូមហ្នឹងហើយឈុតនេះគឺ65 50ដូចគ្នាចា
ហើយឈុតនេះមួយទៀតឈុតនេះ50ដុល្លារមានលេមានសេរ៉ូមមានថ្នាំសប៉ុន្តែថ្នាំសនេះបានពីកំប៉ុងណាអញ្ចឹងមានលេមានសេរ៉ូមមាន SPF ការពារ50បូកលេបថ្នាំហើយសាច់សហើយលាបលេពីលើទៀតក្លុំទៀតបងម៉ាអឺសហ្មងណាចាឈុតនេះគឺជាឈុតតូចឈុតដូចមុនហ្នឹងប៉ុន្តែឈុតតូចលេកំប៉ុងតូចមួយហើយសរមគ្លូតាមួយសរមនេះបាត់ស្នាមបាត់សង្វាសិតសុខចេញនេះមាន SA ការពី60បូកបូកមួយលេជាមួយនឹងថ្នាំសហ្នឹងហើយញ៉ាំថ្នាំផងញ៉ាំជាមួយច្រឡំញ៉ាំជាមួយលេនឹងលាបលេផងស្បែកយើងសអង្គយតនាអស់បងប្អូនឈុតនេះ55ដល់40ដុល្លារទេអញ្ចឹងកំពេចកំងទាំងអស់គ្នាណាចាឈុតនេះមួយទៀតគឺខ្ញុំនិយាយឲ្យអស់ហើយមួយថ្នាំសជាមួយនឹងលេលាបខ្លួន